ើដំណើរកាត់ផ្លូវក្រាបប្រមាណប្រមាណ7គីឡូម៉ែត្រចេញពីផ្លូវជាតិលេខ5ក្បែរសាលាគងអូសំតាន់ក្រុមហ៊ុននឹងកាប់ឈើរៀនយកដីតាមអង្គជិតគង់ក
Thank you.
ជាភាពក្រៃក្រោ